បាទខ្ញុំឡើងដាក់ចំណាយកាយបងប្អូនអត់ទៅស៊ីទេអាសាវិទ្យាបាទវាអត់ចង់ស៊ីចឹងមិនដាក់ស៊ីទេបាទមិនដាក់មួយថ្ងៃនេះវាចុះត្រជាក់អញ្ចឹងអើយវាច្រាក់ដាក់ទៅពេលល្ងាចទេពេលល្ងាចស៊ីច្រាក់ត្រង់ខ្លះក៏ក្លៀនត្រង់ខ្លះក៏មិនក្លៀនបាទមិនក្លៀនក៏ដាក់ស៊ីទៅនេះត្រង់កុងក្អប់មើលមិនឃើញទេបាទកុងក្អប់ក្លៀងមកវាលិចបាត់ចុះអស់ហើយទៅណាសួយអើបាទនេះតើមកដល់ទឹកទេវាទៅស៊ីទេទឹកស្អុយក៏វាទៅស៊ីដែរនេះត្រង់ហើយកូនកង្កែបដែលមានប្រហែលជា200ក្បាលបានផងមិនដឹងបាទទៀតសញ្ញោះត្រង់បោហោចោត្រៀមបកាអើវាអត់សេស៊ីមិនដាក់វាស៊ីទេឡើងនេះអត់សេពេលខ្លះពេលព្រឹកចាស់វាតិចពេកសេស៊ីទេកំណាក់ទៅដាក់សល់ចំណៃនេះត្រង់ដៃយើងបានបង្កាត់កាលពីយុគមាញ់នេះដាក់កុំក្អប់អូកុំក្អប់អីពោអូចាដែរអឡោជិះសួរបាទបងនៅខាងណា